Okay, hello everyone. So stay now here. Ở trongថ្ងៃនេះខ្ញុំសូមលើកយកមេរៀនមួយទៅជាមួយ present continuous for future អញ្ចឹងបច្ចុប្បន្នកាលកំពុងបន្តសម្រាប់ពេលអនាគតទេអញ្ចឹងយើងក៏អាចប្រើបច្ចុប្បន្នកាលកំពុងបន្តដើម្បីបង្ហាញពីពេលអនាគតបានដែរទេអញ្ចឹងយើងចង់ដឹងមើលថាតើយើងប្រើពេលបែបណាគេយើងនឹងសិក្សាលម្អិតនៅពេលបន្តិចទៀតគេឥឡូវជាដំបូងឡើយយើងសូមមើលតម្រងសិនតាមពិតទៅតម្រងវាគឺដូចជាមួយនឹង present continuous ដែរទេគេឧទាហរណ៍ positive subject MSA verb ing ធម្មតាទេអញ្ចឹងណាហើយ negative subject MSA not verb ing object ហើយ general question MSA subject verb ing object ហើយ WA question what MSA subject verb ing object ទៅទៅតម្រងវាគឺដូចជាមួយនឹង present continuous ដែរក៏ប៉ុន្តែការប្រើប្រាស់វាខុសគ្នាគឺយើងនិយាយពីអនាគតតោះឥឡូវយើងមកឧទាហរណ៍ចាក់ស្ដែងខ្លះសិនឧទាហរណ៍ដំបូងអានេះគេថា they are playing tennis now ពួកគេកំពុងលេង tennis នៅពេលឥឡូវអាហ្នឹងគឺយើងប្រើសាមញ្ញទេធម្មតាបច្ចុប្បន្នកាលកំពុងបន្តគឺបង្ហាញពីសកម្មភាពមួយដែលកំពុងកាត់ឡើងនៅគណៈពេលយើងកំពុងនិយាយអាហ្នឹងក៏ប៉ុន្តែយើងមកឧទាហរណ៍ទី2វិញគេថា today is Sunday ថ្ងៃនេះគឺជាថ្ងៃអាទិត្យអញ្ចឹងម្នាក់ហ្នឹងគាត់គិតថា I'm playing tennis tomorrow ខ្ញុំនឹងលេង tennis នៅថ្ងៃស្អែកអូខេអញ្ចឹងគាត់ប្រើ present continuous ក៏ប៉ុន្តែគាត់មាន clear បង្ហាញពីពេលអនាគត tomorrow អញ្ចឹងពេលហ្នឹងហើយយើងមិនមែនបកប្រែថាខ្ញុំកំពុងលេង tennis ថ្ងៃស្អែកទេគឺយើងបកប្រែថានឹងដូចគ្នាអូខេខ្ញុំនឹងលេង tennis ថ្ងៃស្អែកអញ្ចឹងពាក្យclear ហ្នឹងគឺយើងប្រើនៅក្នុង present continuous ហើយដល់ពេលបកប្រែយើងបកប្រែថានឹងដែរនិយាយទៅខ្ញុំសុំ compare មែនទេចុះ be going to ក៏ប្រែថានឹង will ក៏ប្រែថានឹងហើយ present continuous ហ្នឹងក៏ប្រែថានឹងដែរនៅពេលវាបង្ហាញពី future អញ្ចឹងដើម្បីឲ្យជាក់ច្បាស់យើងគួរតែមើលវីដេអូទាំង3ហ្នឹងព្រោះខ្ញុំវីដេអូមុនខ្ញុំបានធ្វើហើយទៅតជាមួយ will ទៅជាមួយ be going to អញ្ចឹងយើងអាចមើលវាឡើងវិញដើម្បីធ្វើការប្រៀបធៀបគ្នាដោយខ្លួនឯងអូខេហើយខ្ញុំសូមបញ្យល់តែមួយទេអូខេឥឡូវយើងចូលដល់ចំណុចជាក់ស្ដែងរបស់ present continuous for future usage វិញម្ដងការប្រើប្រាស់តើយើងប្រើវារបៀបណាអូខេឥឡូវយើងគេថា the present continuous can also be used for a future arrangement a plan to do something អញ្ចឹងគេថាបច្ចុប្បន្នកាលកំពុងបន្តក៏អាចត្រូវបានគេប្រើសម្រាប់ការគ្រោងទុកពេលអនាគតកម្រងក្នុងការធ្វើអ្វីមួយអញ្ចឹងយើងមើលពាក្យថាការគ្រោងទុកគឺច្បាស់មែនតើខ្ញុំសូមបញ្ជាក់ទេធម្មតានៅពេលយើងគ្រោងធ្វើអីមួយអ្វីសំខាន់គឺទីកន្លែងនិងពេលវេលាគឺយើងមានពីទីកន្លែងហើយមានពេលវេលាច្បាស់លាស់ថាត្រូវទៅពេលណាហើយត្រូវធ្វើនៅកន្លែងណាអញ្ចឹងណាអញ្ចឹងត្រូវសំខាន់ចំណុចខុសគ្នារវាងការ present continuous បង្ហាញពី future ហ្នឹងជាមួយ going to គឺខុសគ្នាកន្លែងហ្នឹងអាហ្នឹងច្បាស់ជាងគេ will ខ្ញុំសូមនិយាយតែទៅមួយ will going to បន្តិចទៀតចុះ will សម្រាប់ចិត្តភ្លាមហើយ going to គឺយើងសម្រាប់ចិត្តទុកជាមុនបន្តិចទេតែបើ present continuous គឺយើងរៀបចំទុកជាមុនហើយរៀបចំហ្នឹងមានន័យថាយើងធ្វើអ្វីមួយយើងទៅធ្វើនៅកន្លែងណាហើយធ្វើនៅពេលណាច្បាស់លាស់អញ្ចឹងគឺវាច្បាស់ជាងគេមែនតើអូខេឥឡូវយើងសិក្សាមកឧទាហរណ៍ជាក់ស្ដែងដើម្បីឲ្យងាយយល់វិញតោះ examples គេថា Sophie is going to the dentist on Friday ចឹងគេថា Sophie នឹងទៅជួបពេទ្យថ្មិញនៅថ្ងៃសុក្រយើងមើលតាមពិតអ្វីដែលនេះជាកន្លែងណាថាជា appointment ទេគឺជាការណាត់ជួបរបស់ពេទ្យហើយអញ្ចឹងណាអញ្ចឹងត្រូវតែមានពេលវេលាច្បាស់លាស់ថាម៉ោងប៉ុន្មានទៅហើយទៅថ្ងៃណាថ្ងៃសុក្រអញ្ចឹងណាអូខេចឹងហ្នឹងគឺច្បាស់លាស់មែនតើឧទាហរណ៍ទី2 we are having a party next weekend ពួកយើងនឹងមានពិធីជប់លៀងនឹងធ្វើពិធីជប់លៀងនៅថ្ងៃចុងសប្តាហ៍ក្រោយយើងគិតមើលថាតើការធ្វើពិធីជប់លៀងមួយត្រូវធ្វើបែបណាមិនមែនត្រឹមគិតទុកជាមុនទេត្រូវគិតពីពេលវេលានៅពេលណាហើយនៅកន្លែងណាទៀតអូខេអញ្ចឹងត្រូវគិតទាំងអស់អូខេអញ្ចឹងវាច្បាស់លាស់មែនតើឧទាហរណ៍មួយទៀត Are you meeting your friends tonight កាលណាគេសួរអញ្ចឹងមានន័យថាគេដឹងថាយើងមានការណាត់ជួបជាមួយមិត្តភ័ក្តិនៅយប់ពេលយប់នេះហើយដឹងថានៅម៉ោងប្រហែលទៀតហើយដឹងថាទៅជួនកាលដឹងទីកន្លែងដែលយើងទៅជួបទៀតអូខេអញ្ចឹងកាលណាយើងប្រើជា present continuous បង្ហាញពី future អញ្ចឹងគឺច្បាស់លាស់មែនតើឧទាហរណ៍មួយទៀត What are you doing tomorrow evening តើអ្នកនឹងធ្វើអ្វីនៅល្ងាចថ្ងៃស្អែកអូខេគេសួរអញ្ចឹងមានន័យថាគេសួរពីការរៀបចំរបស់យើង plan គម្រោងជាក់លាក់របស់យើងថាត្រូវយើងទៅធ្វើអីគេយើងនឹងធ្វើអីគេនៅល្ងាចថ្ងៃស្អែកហ្នឹងអូខេឧទាហរណ៍មួយទៀត I'm not going out tonight I'm staying at home អញ្ចឹងមកយើងមើលប្រយោគនេះវិញតាមមិនដែរ I'm not going out tonight បើសិនជាយើងនិយាយថា I'm staying at home ខ្ញុំនឹងនៅផ្ទះខ្ញុំនឹងមិនទៅខាងក្រៅទេអញ្ចឹងយើងប្រើសេរី continuous អស់អញ្ចឹងមានន័យថាវាជាគម្រោងជាក់លាក់របស់យើងហើយយើងនៅផ្ទះច្បាស់ជាមានគោលបំណងធ្វើអីមួយអញ្ចឹងណាយើងច្បាស់លាស់មែនតើអូខេអ្នកណាប្រមូលក៏អត់ទៅដែរអូខេអានឹងជាឧទាហរណ៍ទេអញ្ចឹងតើតោងជាមួយការប្រើប្រាស់របស់វាសរុបសេចក្តីមកវិញគឺ
present continuous សម្រាប់ពេលអនាគតហ្នឹងគឺវាមានលក្ខណៈច្បាស់ជាង will ហើយក៏ច្បាស់ជាង be going to ដែលច្បាស់ជាងគេមែនទេគឺជាក់លាក់ដោយសារតែវាបង្ហាញពីទីតាំងច្បាស់លាស់អាចដឹងទីតាំងច្បាស់លាស់អាចមានពេលវេលាច្បាស់លាស់ទៀតតែវាច្បាស់លាស់ពាក្យថា arrangement គឺការគ្រោងទុកការរៀបចំគឺច្បាស់លាស់មែនទេអូខេអាហ្នឹងហើយគឺការ present continuous សម្រាប់អនាគតអូខេឥឡូវយើងសូមបញ្យល់តែប៉ុណ្្នឹងតើតោងជាមួយនឹងការប្រើប្រាស់វាទម្រង់របស់វាហើយនឹងឧទាហរណ៍ឥឡូវយើងឈានដល់ be ចំណុចសំខាន់មួយទៀត be careful ប្រយ័ត្នណា do not use the present simple I stay do you go etc to say what somebody has arranged to do អញ្ចឹងគេថាសូមប្រយ័ត្នកុំប្រើបច្ចុប្បន្នកាលធម្មតាដើម្បីនិយាយពីអ្វីដែលនរណាម្នាក់គ្រោងនឹងធ្វើអញ្ចឹងបើសិនយើងមានកម្រងធ្វើអីមួយយើងអាចប្រើ present simple ដូច I stay ខ្ញុំស្នាក់នៅអញ្ចឹងណា do you go តើអ្នកទៅអីมันអាចប្រើជាងបានទេយើងត្រូវតែប្រើបង្ហាញពីអនាគតទេមិនអាចប្រើ present simple បានទេយើងមកឧទាហរណ៍ I'm staying at home ខ្ញុំនឹងនៅផ្ទះអញ្ចឹងយើងអាចនិយាយថា I stay ព្រោះវាជាការគ្រោងទុកថាយើងនៅផ្ទះត្រូវធ្វើអីមួយអញ្ចឹងយើងមានការងារបន្ទាន់ត្រូវធ្វើនៅផ្ទះអញ្ចឹងណាអញ្ចឹងយើងមិនអាចប្រើ present simple ទេព្រោះ present simple យើងបង្ហាញពីទម្លាប់អញ្ចឹងណាអូខេបង្ហាញពីទម្លាប់ប្រចាំថ្ងៃសកម្មភាពដដែលអូខេអញ្ចឹងយើងគួរតែប្រើ present continuous ហ្នឹងបង្ហាញពី future អូខេឧទាហរណ៍មួយទៀត Are you going out tonight យើងអាចសួរថា Do you go out tonight ព្រោះវាជា future អនាគតអូខេហើយ present simple តាមពិតទៅក៏អាចបង្ហាញពី future ដែរតែន័យផ្សេងខ្ញុំមិនសុំបញ្យល់នៅទីនេះទេអញ្ចឹងគាត់ថាដល់ពេលយើងប្រើជាការក្រងទុករបស់គេគឺយើងប្រើ present continuous ហ្នឹងទៅវាច្បាស់លាស់មែនតើអូខេមួយទៀត Lisa isn't coming to the party next week Lisa នឹងមិនមកទេមិនមកពិធីជប់លៀងទេនៅសប្តាហ៍ក្រោយយើងមើលយើងមិនអាចនិយាយថា Lisa doesn't come វាមិនអាចជាការពិតទេព្រោះអាហ្នឹងជាការក្រងទុករបស់ Lisa ហ្នឹងគាត់ក្រងទុកជាមួយថាគាត់អត់បានមកទេព្រោះគាត់របបធ្វើផ្សេងអញ្ចឹងណាគាត់មានកម្រងផ្សេងត្រូវទៅធ្វើអាហ្នឹងហើយជាភាពច្បាស់លាស់មែនតើអូខេអញ្ចឹងយើងប្រើ present continuous ទៅមកពី future កុំប្រើ present simple អូខេអូខេអញ្ចឹងតើតោងជាមួយអាការបន្ថែមពេលហ្នឹងមានតែប៉ុណ្្នឹងអូខេឥឡូវយើងចូលដល់ចំណុចមួយទៀតតើតោងជាមួយ practice A វិញម្ដងតោះpractice A ហ្នឹងខ្ញុំចង់ឲ្យយើងសរសេរជាសំណួរទេ write question សរសេរជាសំណួរតោះអញ្ចឹងយើងចំណាយពេលធ្វើវាខ្លះទៅព្រោះតម្រងយើងមានហើយសង្ឃឹមថាអ្នកនរគ្នាអាចធ្វើវាជាប្រយោគសំណួរបានតោះឥឡូវហ្នឹងខ្ញុំចាត់ទុកថាយើងធ្វើហើយខ្ញុំនឹងកែចម្លើយដល់អ្នកនរគ្នាតោះយើង number 1 តោះទី1អូខេ Are you going out tonight តើអ្នកនឹងទៅក្រៅទេនៅយប់នេះអូខេអញ្ចឹងនឹងជាប្រយោគសំណួរតោះទី2 You work next week អូខេ Are you working next week តើអ្នកនឹងធ្វើការទេនៅសប្តាហ៍ក្រោយអូខេអូខេ number 3 answer What are you doing tomorrow evening តើអ្នកនឹងធ្វើអ្វីនៅល្ងាចថ្ងៃស្អែកអូខេNumber 4 what time your friend come អញ្ចឹង What time are your friends coming តើមិត្តភក្តិរបស់អ្នកនឹងមកនៅម៉ោងប៉ុន្មានអូខេចុងក្រោយតោះ answer When is Liz going on holiday តើ Liz នឹងទៅវិស្សមការនៅពេលណាអូខេអញ្ចឹងយើងមើលនេះជាប្រភេទសំណួរដែលយើងរៀនបង្កើតវាទេហើយដោយអាស្រ័យទៅលើដែលបង្ផ្អែកទៅលើទម្រង់ដែលយើងទើបតែរៀនមកឥឡូវយើងមកឧទាហរណ៍មួយទៀតអានេះខ្ញុំឲ្យអ្នកនរគ្នាធ្វើដោយខ្លួនឯង write sentences about yourself សរសេរប្រយោគអំពីខ្លួនអ្នកអូខេ What are you doing next week តើអ្នកនឹងធ្វើអ្វីនៅសប្តាហ៍ក្រោយអូខេអញ្ចឹងយើងសាកគិតមើលថាតើសប្តាហ៍ក្រោយហ្នឹងយើងនឹងធ្វើខ្លះយើងអាចសរសេរជាបញ្ជីមួយមកទៅថ្ងៃច័ន្ទធ្វើអីថ្ងៃអង្គារធ្វើអីថ្ងៃពុធរហូតដល់ថ្ងៃអាទិត្យអូខេចឹងអាហ្នឹងគឺជាការក្រងទុកជាមុនដល់ជាលក្ខព្រោះយើងមានពេលវេលាច្បាស់លាស់ហើយកណាធ្វើបាទដឹងថាត្រូវធ្វើនៅកន្លែងណាអញ្ចឹងណាអញ្ចឹងជាទូទៅសរុបមកវិញគឺ present continuous សម្រាប់ពេលអនាគតហ្នឹងគឺវាមានភាពច្បាស់លាស់មែនទែនវាជាការក្រងទុកវាជាកម្រងដែលធ្វើដែលគិតទុកជាមុនដែលបានព្រៀងទុកជាមុនហើយអញ្ចឹងណាអូខេខ្ញុំនឹងបង្ហាញឧទាហរណ៍ទាក់ទងមកខ្ញុំជាក់ស្ដែងខ្ញុំនឹងសរសេរទេអូខេយើងមើលប្រយោគទី1 I'm staying at home tonight ខ្ញុំនឹងនៅផ្ទះនៅយប់នេះអូខេអញ្ចឹងសម្រាប់សប្តាហ៍ហ្នឹងខ្ញុំឧទាហរណ៍ទាក់ទងមកយប់នេះសិនទេយើងមើលឧទាហរណ៍មួយទៀត I'm going to the cinema on Monday ខ្ញុំនឹងទៅរោងភាពយន្តនៅថ្ងៃច័ន្ទអញ្ចឹងទៅមើលកុនអូខេយ៉ាងនេះជា plan របស់ខ្ញុំថ្ងៃច័ន្ទកាលណាយើងនិយាយអញ្ចឹងយើងដឹងថាត្រូវទៅមើលនៅណាអញ្ចឹងណាទៅមើលកុនទីកន្លែងពេលវេលាម៉ោងច្បាស់ជាដឹងដែរអូខេមួយទៀត I'm going shopping with my friends on Tuesday ខ្ញុំនឹងទៅទិញអីវ៉ាន់ជាមួយមិត្តភ័ក្តិនៅថ្ងៃអង្គារអានេះក៏ជាគម្រោងរបស់ខ្ញុំដែរជាមួយមិត្តភ័ក្តិគេដឹងថាត្រូវទៅនៅកន្លែងណាទៅនៅម៉ោងប្រហែលអញ្ចឹងដឹងទាំងអស់អូខេមួយទៀត I'm going swimming on Wednesday ខ្ញុំនឹងទៅហែលទឹកលេងនៅថ្ងៃពុធអូខេអានេះក៏ជាគម្រោងហើយចុងក្រោយ
I'm playing football on Sunday evening ខ្ញុំនឹងលេងបាល់ទាត់នៅល្ងាចថ្ងៃអាទិត្យចាហ្នឹងសុទ្ធតែជាកម្រងនេះគឺជាតម្រងនៅសប្តាហ៍ក្រោយរបស់ខ្ញុំហើយគេចុះអ្នកវិញគេ and you what are your plans what are your arrangement or plans for next week តើនៅសប្តាហ៍ក្រោយយើង plan ធ្វើអីយើងអាចគិតហើយយើងរៀនវឹកហាត់និយាយទៅខ្លួនឯងគេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងអរគុណច្រើន see you in the next video